ជំរ <Cornell> <t captions> ាបសួរបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់បាទកម្មវិធីវិភាគបាល់ទាត់របស់ខ្ញុំបាទអេ ඩ් មីនកូនបាឡាស៊ីប្រចាំសប្តាហ៍បាទជាមួយនឹងក្រុមកាងាក្រោនស្ពតអញ្ចឹងនៅក្នុងសប្តាហ៍នេះគឺមានគូពិសេសវិសេសច្រើនមែនតែនបាទដែលយើងត្រូវនិយាយប៉ុន្តែយើងមានគូសំខាន់មួយបាទអនុគឺការប៉ះគ្នារវាងក្រុមតាវខៀវឆែលស៊ីជាមួយនឹងក្រុមកំភ្លើងធំអាសេណាល់នៅក្នុងការប្រកួតសប្តាហ៍ទី9 បបួនបាតាកតងជាមួយនឹងក្រុមទាំងពីរនៅក្នុងសប្តាហ៍នេះគឺត្រូវធ្វើឡើងនៅទឹកដីបាស្តេនបាស្តេមហ្វាបរិតរបស់ក្រុមតាវខៀឆែលស៊ីបាវេលាម៉ោង11និង30នាទីអញ្ចឹងយើងកុំអាយខាត់ពេលយូរយើងចូលទៅដល់បាស៊ីចម្រើតាកតងជាមួយនឹងប្រវត្តិប្រកួតរបស់ក្រុមទាំងពីរបន្តិចបាសម្រាប់ក្រុមតាវខៀឆែលស៊ីយើងនិយាយពីតារាងសិនណាបច្ចុប្បន្នឆែលស៊ីក្នុងនាមជាម្ចាស់ផ្ទះកេះឈរនៅបាលេខរៀងទី11ដោយឆ្លងកាត់8ប្រកួតមាន11ពិន្ទុចំណែកឯបាក្រុម កំព្លើន thom Arsenal បច្ចុប្បន្នពួកគេកំពុងតែឈរនៅលេខរៀងទី2បាទក្រោយឆ្លងកាត់8ប្រកួតដូចគ្នាប៉ុន្តែមាន17ពិន្ទុខាងដែរអញ្ចឹង Arsenal គេឈរនៅលេខរៀងទី2បាទតទៅជាមួយនឹងប្រវត្តិប្រកួតបាទក្រុមតាខៀ Chelsea បាទនៅក្នុងការប្រកួតក្របខ័ណ្ឌ Premier League បាទ6ប្រកួតចុងក្រោយរបស់គេគឺចាញ់2ស្មើ1និងឈ្នះ3បាទហើយនៅក្នុងក្របខ័ណ្ឌទាំងអស់ក៏ពួកគេចាញ់2ស្មើ1និងឈ្នះ3ដូចគ្នាតទៅជាមួយនឹងក្រុមកំភ្លើងធំ Arsenal បាទស្មើ2និងឆ្នះ4អត់ទាន់ស្គាល់ពាក្យថាចាញ់ទេហើយបើគ្រប់កອບកខានទាំងអស់គឺពួកគេចាញ់មួយស្មើមួយនិងឆ្នះ4បាទនេះគឺជាប្រវត្តិប្រកួតរបស់ក្រុមទាំងពីរឥឡូវយើងទៅមើលប្រវត្តិប៉ះគ្នាវិញម្ដងប្រវត្តិប៉ះគ្នាគឺឆែលស៊ីហាក់រៀងបាយ៉ាប់ជាងអាសេណាល់ខ្លាំង 6ប្រកួតចុងក្រោយឆែលស៊ីឈ្នះតែ2ដងទេហើយអាសេណាល់ឈ្នះរហូតដល់ទៅ4ដងឯណោះបាទចុងក្រោយគឺអាសេណាល់ឈ្នះខ្នងលទ្ធផល3ទល់នឹង1បាទតែថាបាននេះគឺបាទវាលឹះពី over ទៅទៀតអូខេបងប្អូនបាទអញ្ចឹងបន្តពីយើងបានដឹងតកតងជាមួយនឹងតារាងនៅព្រីមៀរលីកប្រវត្តិប្រកួតប្រវត្តិប៉ះគ្នាបាទរវាងក្រុមទាំងពីរគាត់នៅមើលប៉ុណ្ណឹងក៏ដឹងថាអាសេណាល់មានភាពរយច្រើនជាងដែរបាទទោះបីជានៅក្នុងដីរបស់ឆែលស៊ីហ្នឹងណា ឥឡូវយើងទៅមើលពីបញ្ហាកីឡាកររបួសវិញម្ដងអូបាទកីឡាកររបស់ក្រុមតាវខៀវឆែលស៊ីរបួសនៅរបួសបាស់មកខ្សែទាំងឡងមានដូចជាកីឡាករប៊ិនជីវែលបាទកីឡាករគុនគូបាទឆាលូបាបាទកីឡាករប្រូជាបាទកីឡាករប្រូនីកបាទកីឡាករបាទឈុកវូមានផាម៉ាផាម៉ាដូចជាមានបញ្ហារបួសហើយបាទត្រឡប់មកចូលរួមវគ្គខាត់វិញហើយផាម៉ាខ្ញុំគាត់ថាមានវត្តមានដែរបាទកីឡាករបាទម៉ាកូសដល់កីឡាករនីកូឡាស់ជេកសិនបាទរេសជែម បាកេឡាកោរ៉ូមេអូបាកេឡាកោបាហ្វហ្វាណាបងចាំនេះគឺជាកីឡាកររបូតរបស់ក្រុមតាវខៀលឆែលស៊ីគឺសត្វសឹងតើសំខាន់សំខាន់ដែរណាបាទអ្នកខ្លះក៏បានត្រឡប់មកចូលក្នុងវឹកហាត់វិញអ្នកខ្លះក៏នៅនៅឡើយទេបាទចំណែកឯខាងក្រុមកំភ្លើងធំអាសេណាល់គឺមានកីឡាករប៊ូកាយូសាកាប៉ុន្តែក៏ត្រឡប់មកចូលក្នុងវឹកហាត់វិញហើយបាទកីឡាករបាធីមបាបាលិនត្រូត្រូសេត បាទនឹងកីឡាករ William Saliba បាទ William Saliba ដូចជាមកចូលរង្វាក់ខាត់ដូចគ្នាបាទអញ្ចឹងនេះគឺជាបញ្ហាកីឡាកររបុសរបស់ក្រុមទាំងពីរ Chelsea របុសច្រើនណាស់បាទច្រើនយកតើមែនតែនបងប្អូនបាទអញ្ចឹងយើងទៅមើលពីជម្រើស11អ្នកដំបងរបស់ក្រុមទាំងពីរបន្តិចថាតើមានកីឡាករណាខ្លះបាទយើងទៅមើលពីក្រុមម្ចាស់ផ្ទះតោខៀវ Chelsea មុន Chelsea គឺអាចប្រើទម្រង់លេង4-3-3ដែលមានអ្នកចាំទីបាទ Sanchez បើខ្សែការពារមាន Gusto មាន Silva មាន Kovil Kokorilla កីឡាករ Kellerer បាទ Caicedo Fernandes Palmer Jackson ហើយនឹងកីឡាកររ៉ាហ็มស្តើលីងបាទចំណែកក្រុមផ្កលំធំអាសណាល់វិញបាទអាចប្រើទម្រង់លេង4-3-3ដូចគ្នាគឺមានអ្នកចាំទីរ៉ាយ៉ាបាទខ្សែការពារមានប៊ិនវាយសាលីបាបាទកាប្រីអែលស៊ីឆេនโกបាទផាតៃបាទឌីក្លិនរ៉ាយអូដេកាតបាទជេស៊ូហើយនឹងកីឡាករမ៉ាទីនេលីបាទអញ្ចឹងនេះគឺជាចម្រុះ11នាក់ដំបងរបស់ក្រុមទាំងពីរដែលយើងគិតថានឹងមានវត្តមានហើយប៊ូកាយ៉ូសាកាខ្ញុំគិតថាផាយជានឹងអាចដោះចោលនៅចង្អោតងទី2ណាព្រោះគាត់តែមតែចូលមកបខាត់ ឥឡូវយើងចូលទៅដល់បាទទាក់ទងជាមួយនឹងការទោះទាននឹងការវិភាគរបស់យើងទាំងអស់គ្នាបាទសម្រាប់ការប្រកួតនៅរាត្រីនេះខ្ញុំគិតថាក្រុមកំភ្លើងធំអាសេណាល់និងទទួលបានជ័យជំនះបាទទូបីជាការប្រកួតនេះនៅក្រៅដីកដ ாய் បាទក្រុមទាំងពីរនឹងមានក្របខ័ណ្ឌទាំងសងខាងបាទនេះណាបងប្អូនបាទដឹងតែមានក្របខ័ណ្ឌទាំងសងខាងហើយហើយក្របខ័ណ្ឌហ្នឹងគឺมันក្រោមពី2ក្របទេ អានេះជាការយល់ឃើញរបស់ខ្ញុំហ្នឹងណាមួយវិញទៀតបាទខ្ញុំគិតថាអាសេណាល់គឺជាអ្នករកក្របបាល់បានមុននៅទឹកដីបាស្តេមហ្វតព្រីនអញ្ចឹងនេះគឺជាការបាទទស្សនីយនេះគឺជាការយល់ឃើញរបស់ខ្ញុំបាទអេមម៊ិនកុនបាស៊ីបាទអត់តต่างជាមួយនឹងប្រវត្តិខ្លះខ្លះរបស់ខ្ញុំបានដកស្រង់មកបងប្អូនក៏អាចធ្វើការខមមិនពីលទ្ធផលនៅខាងក្រោមវីដេអូនេះបានដែរបាទអ្វីដែលគួរឲ្យចាប់រំនោះ គឺបងប្អូនគ្រាន់តែទូទាយថាថាតើក្រុមណានឹងឈ្នះប្រជល់ទីបានមុនហើយ share វីដេអូនេះជា public នោះបងប្អូននឹងទទួលបាន credit ចំនួន5ដុល្លារនៅក្នុងគណនី fafa212 បាទឲ្យតែបងប្អូនធ្វើការទស្សទាយទៅបាទហើយឆាតមកតាម Telegram ខ្ញុំមកខ្ញុំនឹងបកការ account <coughs> ជូនហើយដាក់ credit 5ដុល្លារជូនបងប្អូនភ្លាមឥតគិតថ្លៃបើសិនជាទាយត្រូវបាទអរគុណបងប្អូនសម្រាប់ការតាមដានទស្សនានាបាទអាការវិភាករបស់ខ្ញុំបាទមានគុណបាទស៊ីជាមួយនឹងក្រុមការងារ Krong Sport យើងនឹងជួបគ្នានៅការវិភាគក្រោយៗទៀតបាទអរគុណច្រើន